very much for this aspect. Ambassador, please. កាលានុវត្តភាពថ្មីបន្ថែមទៀតសម្រាប់ធុរជននិងវិនិយោគិននៃកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងតំបន់រដ្ឋបាលពិសេសហុងកុងនៅវេលាព្រឹកថ្ងៃពុធទី31ខែកក្កដាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមចនខេស៊ីលីប្រធានប្រតិបត្តិនៃតំបន់រដ្ឋបាលពិសេសហុងកុងចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបអៃឧដំចនខេស៊ីលីបានគោរពជម្រាបជូនសម្ដេចធិបតីអំពីគោលបំណងនៃដំណើរទស្សនកិច្ចគឺដើម្បីពង្រឹងនិងពង្រីកចំណងទំនាក់ទំនងរវាងតំបន់រដ្ឋបាលពិសេសហុងកុងនិងកម្ពុជាជាពិសេសក្នុងវិស័យធុរកិច្ចវិនិយោគនិងការតភ្ជាប់រវាងប្រជាជននិងប្រជាជនតំណាងក្រុមហ៊ុនហុងកុងធំៗក៏បានចូលរួមក្នុងដំណើរទស្សនកិច្ចនាពេលនេះជាមួយអៃឧត្តមផងដែរអៃឧត្តមចនខេស៊ីលីបានអរគុណរាជរដ្ឋាភិបាលកម្ពុជាដែលបានគាំទ្រវិនិយោគិននិងធុរជនហុងកុងនាពេលកន្លងមកក្នុងឱកាសនៃជំនួបនេះសម្ដេចធិបតីនិងអៃឧត្តមចនខេស៊ីលីក៏បានអញ្ជើញចូលរួមជាសាស្ត្រីក្នុងពិធីផ្លាស់ប្តូរអនុស្សរណៈនៃការយោគយល់គ្នាចំនួន2គឺអនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការរវាងវិនិយោគហុងកុងនៃតំបន់រដ្ឋបាលពិសេសហុងកុងនៃសាធារណរដ្ឋប្រជាមានិតចិននិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងអនុសារណៈនៃការយោគយល់គ្នារវាងក្រុមប្រឹក្សាអភិវឌ្ឍពាណិជ្ជកម្មហុងកុងនិងក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាសម្ដេចធិបតីបានសម្ដែងនូវក្តីសោមនស្សរីករាយចំពោះការសម្រេចបាននូវការចុះអនុស្សរណៈនៃការយោគយល់គ្នារវាងទីភ្នាក់ងារមួយចំនួនរបស់តំបន់រដ្ឋបាលពិសេសហុងកុងជាមួយក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាការនេះនឹងបង្កើតបន្ថែមទៀតនូវយន្តការជំរុញវិនិយោគនិងធុរកិច្ចនិងរួមចំណែកដល់ការពង្រឹងទំនាក់ទំនងដ៏រឹងមាំរវាងកម្ពុជាចិនសម្ដេចធិបតីក៏បានវាយតម្លៃខ្ពស់ចំពោះវិនិយោគិនហុងកុងដែលបានបោះទុនវិនិយោគនៅកម្ពុជាសម្ដេចធិបតីនឹងអៃឧត្តមចនខេស៊ីលីក៏បានពិភាក្សាអំពីការបន្តជំរុញការពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងតំបន់រដ្ឋបាលពិសេសហុងកុងលើវិស័យសក្តានុពលជាច្រើនមានជាអាទពាណិជ្ជកម្មនិងវិនិយោគហិរញ្ញវត្ថុនិងធនាគារបច្ចេកវិទ្យានិងសេដ្ឋកិច្ច Digital ទេសចរការអប់រំនិងការតភ្ជាប់ប្រជាជននិងប្រជាជនរួមទាំងការពិនិត្យលទ្ធភាពបង្កើនចំនួនជើងហោះហើរត្រង់ពីហុងកុងមកខេត្តសៀមរាបរបស់កម្ពុជាសម្ដេចធិបតីបានគូបញ្ជាក់ពីគោលនយោបាយនិងយន្តការនានារបស់រាជរដ្ឋាភិបាលក្នុងការបង្កើតនិងបង្កើនបរិយាកាសអំណោយផលនិងការលើកទឹកចិត្តដល់ការវិនិយោគនៅកម្ពុជា